អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ិចជាស្មានមិនដល់មែនធ្លាប់តែឃើញតាន់ច័ន្ទសីមារំជ្រៀងយ៉ាងសប្បាយរីករាយតែនៅក្រៅឆាកសិល្បៈវិញគឺគួរឲ្យអាណិតស្ទើរស្រក់ទឹកភ្នែកជឿជាក់ថាប្រិមត្តប៉ិចជាស្គាល់តារាចម្រៀងស្រីដ៏ស្រស់ស្អាតនៅក្នុងផលិតកម្មក្លាស៊ីលេងនវត្រានោះគឺកញ្ញាតាន់ច័ន្ទសីមា ដែលជាម្ចាស់បទចម្រៀងឡានសារ៉ែនដោយនៅក្នុងពេលបច្ចុប្បន្ននេះកញ្ញាកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាពិសេសមិត្តយុវវ័យនៅក្នុងបណ្ដាញសង្គម Facebook ផ្ទាល់តែម្ដងទន្ទឹមនឹងនេះដែរកាលពីរសៀលថ្ងៃមិញនេះថ្ងៃទី 24 ខែឧសភាឆ្នាំ 2020 កញ្ញាតាន់ច័ន្ទសីមាក៏បានបង្ហោះសារមួយឃ្លាដោយសរសេររៀបរាប់ប្រាប់អំពីជីវិតដ៏ជូរចត់របស់ខ្លួន ដែលធ្លាប់ត្រូវបានគេមាក់ងាយដោយមានខ្លឹមសារទាំងស្រុងថាបំណងអតីតកាលក្តីប្រាថ្នារបស់ក្មេងស្រីម្នាក់នេះសុំត្រឹមតែឪពុកម្ដាយគ្រួសារមានសុភមង្គលទៅបានហើយជីវិតខ្ញុំមួយតែងតែគិតថាលះបង់ចំពោះគ្រួសារជានិច្ចទោះបីខ្ញុំគ្មានអ្វីល្អគ្មានអ្នកបង្ហាញផ្លូវគ្មានអ្នកចាំថែរក្សាគ្មានមិត្តដែលយល់ចិត្តគ្មានអ្វីគ្រប់យ៉ាង ហើយជាក្មេងស្រីដែលច្រៀងនៅហាងរាត្រីពេលយប់ក៏ដោយក៏ខ្ញុំមិនតូចចិត្តដែរតែវាហាក់ដូចជាអយុត្តិធម៌ណាស់ពេលនោះដែលក្មេងស្រីម្នាក់នេះខំធ្វើការដើម្បីរៀនបញ្ចប់បរិញ្ញានិងជួយជ្រោមជ្រែងពីឪពុកម្ដាយបែរជាត្រូវអ្នកចិត្តខាងមាក់ងាយថាជាក្មេងស្រីមិនល្អធ្វើការយំដែលធ្វើឲ្យម្ដាយបារម្ភទឹកភ្នែកតែងតែហូរ ការឈឺចាប់ម្ដងម្ដងចំពោះសម្ដីអ្នកនៅជុំវិញខ្លួនធ្វើឲ្យខ្ញុំស្ទើរតែបោះបង់ក្តីស្រមៃរបស់ខ្ញុំចោលទៅហើយតែមានពេលខ្លះខ្ញុំធ្លាប់បានលួចញញឹមតិចតួចដែរនៅពេលម្ដាយសប្បាយចិត្តដែលជាកំឡុងចិត្តដ៏ធំធេងរបស់ខ្ញុំទោះបីជាអំរែកធ្ងន់របស់ក្មេងស្រីម្នាក់នេះក៏ដោយក៏ក្មេងស្រីម្នាក់នេះមិនដែលសម្រក់ទឹកភ្នែកឲ្យម្ដាយឃើញដែរ តែងតែធ្វើជាតារាសម្ដែងចម្ពោះម៉ៃជានិញខ្ញុំមិនដែលតូចចិត្តនឹងស្ដាយក្រោយចម្ពោះការទទួលអំរែកពីឪពុកម្ដាយឡើយមកដល់ពេលនេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលគាំទ្ររូបនាងខ្ញុំធ្វើឲ្យខ្ញុំមានពន្លឺជាងមុនជាពិសេសសូមអរគុណទៅដល់ក្រុមហ៊ុនកាឡាក់ស៊ីណូវ៉ាត្រាដែលតែងតែជួយជ្រោមជ្រែងនាងខ្ញុំជានិច្ច ចា៎នេះគឺជាសារមួយយ៉ាងវែងអន្លាយដែលតាន់ច័ន្ទសីមាគាត់បានសរសេរបង្ហោះរៀបរាប់អំពីជីវិតក្រៅឆាករបស់គាត់ដែលពីមុនពេលចូលក្លាក់ស៊ីណូវ៉ាត្រានោះគឺគាត់ច្រៀងក៏ដូចជាធ្វើការនៅហាងរាត្រីដើម្បីរកប្រាក់រៀនបញ្ចប់បរិញ្ញាប៉ុន្តែត្រូវបានគេមាក់ងាយដោយថាក្មេងស្រីធ្វើការយប់គឺជាក្មេងមិនល្អ ចា៎ជាការពិតណាស់បងប្អូនបើការស្ដាប់អ្នកដទៃហើយបែរជាមិនធ្វើតាមក្តីប្រាថ្នារបស់ខ្លួនជីវិតយើងមិនជោគជ័យនោះទេកុំខ្វល់អ្នកនិយាយអ្វីយើងត្រូវតែដើរតាមក្តីប្រាថ្នារបស់យើងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា